នេះបងប្អូនគ្រាន់តែយើងធ្វើវីដេអូលក់អីវ៉ាន់របស់យើងសោះវាចូលមកជេរយើងកើតនេះបងប្អូននេះវាសិតអីអាណាស្អីអាណាអាថោកឈាមយួននេះអាណាបងប្អូនមើលមើលបាទវីដេអូសំនឹងចូលមកមកជេរខ្ញុំអាថោកអាឈាមយួននេះបងប្អូនហ៎ហើយវាមកជេរកើតនេះហឹមហើយតាំងតែវាមកចេញមកពីស្រុកគេមកដល់គេប្តឹងប៉ូលីសឲ្យចាប់វាថាម៉េច អ្នកក្រគ្មានយុត្តិធម៌ទេអ្នកមានមានលុយចង់ធ្វើអីក៏បាន តាមពិតអាក្ររបៀបឯងអាមកជះគេរបៀបឯងនេះអឺពេលដែលឯងតំណេពីធ្វើកជះគេនោះអាសម្ដីឯងហ្នឹងវានាំរឿងឃើញទេសម្ដីជាអាចអអណ្ដាតជាអាចកន្លងអឺបានសុកទុកផងក៏ព្រោះអណ្ដាតអាហ្នឹងអឺសុកក៏ក៏ព្រោះអណ្ដាតអាបានទុកក៏ក៏ព្រោះអណ្ដាតទៅស្អីអាណ្ដាតឯងវានៅស្ងៀមអឺឯព្រុសនៅពីក្រៅមកនេះស្រុកថៃអញ្ចឹងទៅព្រោះឲ្យចុះបើថ្ងៃណាមួយបងប្អូនពុកម្ដាយម៉ែឯងមកឈឺនៅក្នុងស្រុកខ្មែរនេះពេលឯងចង់មកលេងស្រុកខ្មែរហើយមកលេងបានដែរហ៎អាកុកភ្លេចចុងតែអាចុងមិនដែលភ្លេចកុកទេមិនឲ្យតែឃើញអ្នករស់ស៊ីនឹងសិតតែចិនសិតតែយួនទាំងអស់អីហ៎ហ៎ពូជអម្បូរខ្មែរអត់មានអ្នកចេះរស់ស៊ីអីទេអីគេថាខ្ញុំទៅញយបងប្អូនអូអានឹងកាត់ចិនមើលមុខវាដូចចិនដូចយួនហើយមែនអាខ្មែរយើងមិនចេះរស់ស៊ីអីទេអីហើយគ្មានអាណាថាតែខ្មែរគ្នាឯងហ្នឹងអ្នកថាវាឆ្លាតដោយសារអីវាអានោះកូនចិនតាលឺអញចង់ដោទៅគៀកកបួចសក់ចាប់អាកកកវត្តចោលអឺហ្នឹងណាបងប្អូនអត់ឲ្យតម្លៃអត់មោទនភាពជាតិខ្លួនឯងអត់មោទនភាពក្នុងពូជសាសន៍ខ្លួនឯងតើឲ្យតម្លៃទៅជាតិសាសន៍ដទៃបងប្អូនគិតមើលមើលឲ្យតែឃើញអាណារ៉ូស៊ីដល់កាត់ចិនកាត់យួនណាម៉ែអាខ្មែរហ្នឹងវាមិនចេះរស់ស៊ីអីទេអាហ៎ពូជខ្មែរធ្វើតែស្រែធ្វើតែចំការអីអត់ចេះរស់ស៊ីអីទេអីហើយផ្ដាំតែមួយកញ្ចេះគេនៅស្រុកថៃនេះអញប្រាប់បើចូលមកដល់ស្រុកខ្មែរឯងប្រយ័ត្នសម្ដីបន្តិចអឺជេរអញមិនមែនទេទេទេមកវីដេអូទេច្រើនវីដេអូសិតអាថោកសិតអាពូជយួនអាឈាមយួនណាហើយទៅរកមកវីដេអូមកវីដេអូណាទង្វើបែបណាដែលថាអញថោកនោះហើយទៅរកបានមួយមើលប្រយ័ត្នប្រយ័ត្នប៉ូលីសគេសួរទៅរកអាវីដេអូអត់បានអើទៅរកវីដេអូអត់បានគេក្បួចដាក់គុកឃើញណាអឺអាហ្នឹងអណ្ដាតជាអាចកន្លងនោះណាបានសុកទុកផងក៏ព្រោះអណ្ដាតអណ្ដាតផ្លាស់ទៅនិយាយទៅចេញលុយអណ្ដាតអញនិយាយចេញលុយចេញឡានចេញវិឡាអញ្ចឹងទៅតែអណ្ដាតឯងនិយាយចេញមករត់ទេ20ឆ្នាំក្នុងគុកអាហ្នឹងអាហ្នឹងអញ្ចឹងតើហើយប្រាំបងប្អូនខ្មែរយើងផងកុំឃើញតែណាចេះរស់ស៊ីចេះអីថាតែពូជយួនពូជចិននោះខ្មែរយើងចេះរស់ស៊ីដែរតើពេលខ្លះអាខ្មែរនឹងវាតកែយួនដែរតើតកែចិនដែរតើយេអត់មានមោទនភាពជាតិខ្លួនឯងខ្លះផងឲ្យតែឃើញឯងធាត់មុខរៀងប៉ោងប៉ោងថាឯងចិនយួនអើយ